ម៉ែបងប្អូនឥឡូវណែនាំ3ប៊ិចពុកម៉ែបងប្អូនមកស្គាល់3ប៊ិចទៅស្គាល់ទេស្គាល់ទេ បីបិចស្គាល់ស្ពេច7ពីរជួងពីរបិចណានៃ 3ប៊ិចហើយដល់វិញផ្សេង3ប៊ិចតែឥឡូវពងដាក់ដកខាត់3ប៊ិចឲ្យទៅជាអាត់ប៊ិច អុយ ចំនួនអត់ជួយអត់ជួយ អើខែន ថែមហើយចង់ចង់ទៅយក3ប៊ិចឬចង់ទៅយកអាត់ប៊ិច អាត់ អាត់ហើយដើម្បីចង់ទៅអាត់យើងត្រូវធ្វើម៉េចខំប្រឹងខំប្រឹងតាមគ្រូឬខំប្រឹងតាមចិត្តខ្លួនឯង គ្រូ តាមគ្រូជួយដល់តែឯងជួយឯងដល់ដល់ឯងខំប្រឹងដែរ អូនខំតែវាតិចតិចក៏ដល់ អាមុនខំតាមចិត្តឬមួយខំខំតាមគ្រូ តាមចិត្ត តាមចិត្តឯងជួយឯងដែរលឺទ្រឹស្ដីគ្រូថែដែរលឺអត់ ដែរទៅ អឺតាមតាមកលងពណ៌គ្រូមានឡានមានផ្ទះអឺហើយពួកអាដើរតាមកលងអត្រៈសល់អីខ្លះ តាំងឡើងអត់ណា ហ៎អាសល់អីខ្លះអាហើយរត់ចោលក្លឹបអស់នៅ បាទ ហើយស្ដាយឯងឯពួកណាគេពួកនឹងដែរមានស្ដាយនឹងគេពួកនឹងបង្ហោះ Facebook ស្ដាយខ្លះណាហ៎ ឃើញហ្នឹង ឃើញហើយឡើយចង់ដើរតាមគ្រូហើយចង់ដើរតាមលោតា តាមគ្រូ តាមតាមគ្រូកលងដកគ្នាតាណា គ្រូ តាមគ្រូដើរតាមកលងគ្រូជុំនេះតំទៅមែនឥឡូវ ឥឡូវដូចជាមុនទេ អាយ៉ាចុះឥឡូវឥឡូវលើកលើកគេថាឥឡូវប្រកួតខ្វែកឥឡូវគេថាប្រកួតខ្វែកមិនទេអារម្មណ៍មិនដែរ បាយចិត្តបើយើងខំដែរដុំផ្លែក ខំដែរខំដែរមែអាខំដែរខំដែរស្មើអត់អ្វីដែលយូរខំ ខ្ញុំខំផ្លែក អឺឥឡូវឥឡូវសម្រាប់ចិត្តច្បាស់ហ្មងថាដើរតាមកលងធွာបាទដើរតាមកលងធွာគ្រូហ្មងបាទដាក់ពុកម៉ែបងប្អូនអឺជួយខមមិនអ្នកមួយទៅអាចដល់វិញផ្សេងនៅមើលទៅការប្រកួតយ៉ាងប្លែកអត់ទេប្រហែលប្រកួតចុងក្រោយនេះអែមកដៃធុនជើងធុនជឹបជឹបមើលអឺសម្រាប់ចិត្តច្បាស់ហ៎ច្បាស់តាមគ្រូច្បាស់ខ្លួនឯង មកតាមគ្រូ បើតាមគ្រូជួយអវដងអត់ច្បាស់ទេ បាទព្រើព្រើ បាទអរគុណបាទបងម៉ែបងចាំតាមដានដល់គ្នាបីបិចបច្ចុប្បន្នបាទអនាគតក៏នៅតែបន្តតាមដើរតាមកំពងធរគ្រូអត់អីទេធានាអាចដេកតែបើដើរតាមគីឡូអត្រអត់ទេធានាទេ សូកូនកូន